សួស្តីអ្នកបងប្អូនថ្ងៃនេះខ្ញុំបានសូមថតវីដេអូមួយដែលយើងពីទូខ្ញុំដោយសារតែមានអ្នកសួរថារដងឃើញទៅថតជាមួយនឹងសត្វអីចឹងតើមានទូខ្ញុំអត់ចឹងថ្ងៃនេះសូមបង្ហាញអំពីទូខ្ញុំដែលខ្ញុំធ្វើទូខ្ញុំនេះបើនិយាយពីទំហំវិញកេសណោរបស់វាគឺកេសណោរ70គីឡូពេលដែលយើងទៅទិញទៅប្រាប់អ្នកលក់ថាយកកេសណោ70គីឡូអញ្ចឹងគាត់នឹងឲ្យទូកេសណោនេះអញ្ចឹងនេះគឺអ្វីដែលខ្ញុំធ្វើនេះគឺខ្សែភ្លើងដែលដាក់ទាំងអស់នេះអញ្ចឹងមានពូល2ហើយនឹងកង្ហារមួយនេះហើយកេសណោនេះគឺប៉ុណ្ណឹងហើយសួរថាត្រាការញាស់របស់វាមិនដែរត្រាការញាស់ខ្ញុំគិតទៅវាល្អដោយសារតែទូស្នោមួយនេះគឺមិត្តភក្តិខ្ញុំគាត់ទិញយកទៅមួយហើយហើយខ្ញុំលក់ឲ្យបងប្អូនអីបងប្អូនអ្នកជិតខាងថ្ងៃនេះក៏ច្រើនហើយដែរតែនេះគឺមិត្តភក្តិរបស់ខ្ញុំដែលគាត់ទិញទៅមួយសាមុនហ្នឹងឥឡូវចំនួនមន់គាត់កើនឡើងច្រើនជាងទៅគាត់ក៏កំងទិញមួយទៀតចឹងក៏ព្រោះធ្វើទៅហើយរាល់ដងមិនដែលបានថតអីថាធ្វើទូស្នោលក់អីទេដោយសារតែលវលជាមួយនឹងការបរៀននេះផ្សេងៗហើយក៏អត់សូវមានពេលតនេនឹងកំងគ្រឿងអីយូរមកធ្វើដែរតែដោយសារតែមិត្តភក្តិគាត់ចិត្តស្និទ្ធដែរចឹងទៅគាត់សុំតិចយើងត្រូវទៅធ្វើគាត់ហើយធ្វើហ្នឹងគឺធ្វើថ្ងៃសៅរ៍ទៅថ្ងៃសៅរ៍ថ្ងៃអាទិត្យដែលធ្វើក្រៅនឹងគឺអត់ធ្វើឲ្យតែដោយសារតែថ្ងៃនេះធ្វើអត់ហើយសៅរ៍អាទិត្យនឹងរវល់ទៅការគេមិនបានរោងទៅអត់ធ្វើអត់ហើយចឹងទៅក៏ធ្វើទាំងយប់ក៏ដល់ទៅធ្វើតាមវាមិនសឹមវិញប៉ុន្តែដោយសារតែយប់ទៅធ្វើអត់ហើយធ្វើថ្ងៃនេះមួយថ្ងៃទៀតយប់ទៅដែរឥឡូវម៉ោង10ជាងហើយកេសណោទូស្នោនេះគឺល្អមួយសម្រាប់ពងមាន់ពងមាន់អត្រាញាស់បានល្អខ្ញុំពីមុនប្រើវាដែរប្រើពីរហើយកំណត់សីតុណ្ហភាពអីគឺវាលោតដាច់អូតូឯងឥឡូវដាច់ឯងខ្ញុំជុំមើលរូបរាងរបស់វាតិចណាអត្រាការញាស់ល្អម្ដងទៀតបើសិនជាកំងទិញចាប់ពីពេលនេះទៅខ្ញុំនឹងអាចធ្វើឲ្យដែរនៅសៅរ៍អាទិត្យតែបើសិនជាថ្ងៃក្រោយពីនេះគឺខ្ញុំអត់ធ្វើឲ្យទេជាងនេះគឺរូបរាងខាងក្នុងរបស់វាវីដេអូនឹងសូមអត់យូរទេតែប៉ុណ្្នឹងបាទ3នាទីកុំឲ្យធុញចាំបើសិនជាចង់បានអាចតទៅមកបានដោយសារត្រដងថតទៅសัตว์អីចឹងសួរថាកូនមន់ឯងនឹងញាស់មកពីណាអញ្ចឹងគឺនេះឯងទូញាស់ពូមន់ពូទានឹងអត្រាញាស់វាអាចដល់90%ឬក៏ដល់95%ក៏មានដែរសំខាន់យើងត្រូវដាក់ទឹកដាក់អីពីក្រោមវានេះពីក្រោមកង្ហារនេះហើយនឹងការជ្រើសរើសពូមន់ពូឯងនឹងក៏វាសំខាន់ដែរវាចូលរួមក្នុងចំណែកនៃការញាស់ពូមន់នឹងដែរអញ្ចឹងវីដេអូនេះមានតែប៉ុណ្្នឹងទេសូមអរគុណច្រើនជម្រាបលាទាំងអស់គ្នា